សេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌូនេស៊ីអាចទទួលរងនូវផលប៉ះពាល់រហូតដល់ឆ្នាំ2023ខាងមុខលោក Erick Thohir ដែលជាអនុប្រធានសហគ្រាសរដ្ឋ SOE របស់ឥណ្ឌូនេស៊ីបានព្រមានថាសុខភាពសេដ្ឋកិច្ចរបស់ប្រទេសនេះអាចនឹងទទួលរងផលប៉ះពាល់រហូតដល់ឆ្នាំ2023ខាងមុខនេះដោយសារការឆ្លងរីករាលដាលនៃ COVID-19 ដែលនេះបញ្យងតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយ The Jakarta Post លោក Erick Thohir បានបន្ថែមថារដ្ឋាភិបាលបានបញ្ចេញទឹកប្រាក់ប្រមាណជាង 695.2 សែនកោតអឺរ៉ូស្មើនឹងទឹកប្រាក់ 47.15 លានដុល្លារសហរដ្ឋអាមេរិកក្នុងកម្មវិធីទ្រទ្រង់សេដ្ឋកិច្ចឆ្នាំនេះដោយផ្ដោតសំខាន់ទៅលើការជួយជ្រោមជ្រែងដល់ក្រុមហ៊ុនធុនតូចនិងមធ្យមកុំឲ្យដួលរលំដោយសារវិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃវីរុស COVID-19 ដែលដាក់ចេញដោយរដ្ឋាភិបាលគូបញ្ជាក់ថាកំណើនសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌូនេស៊ីបានធ្លាក់ចុះ 5.32% នៅត្រីមាសទី2នៃឆ្នាំ2020នេះហើយការចំណាយជាលក្ខណៈគ្រួសារក៏ធ្លាក់ចុះរហូតដល់ 5.51% ផងដែរក្នុងរយៈពេលដូចគ្នានៃឆ្នាំនេះ។